ផ្លូវចិត្តរឹងមាំណាស់អ្នកម្ដាយអបអរកូនរឹងមាំដូចដែកថែបម៉ាក់ចង់ប្រកាសម៉ាក់ឲ្យទៀតអាដល់ម៉ោងដែលយើងត្រូវសំណេះសំណាលចាប់មកបាត់នេះសិនណោះចានេះហ៊ុនម៉ែភីមភីមម៉ាឡាចាអូហូភីមភីមសុទ្ធយอดខាយឌីមាក់ណាស់ភីមខាងថៃបកាយញ៉ាមីមីកូនម៉ែស្ដាប់ម៉ែ5ឆ្នាំហើយវ៉ាវម៉ែហ៊ុនចង់ស្ដាប់អូនអូនញៀនលៀបលេដាក់ផតភូដាក់ឡើងផ្ទុះចម្រៀងមួយវិជ្ជការផៃផលបាន6 ម៉ោង 400k ជាងម៉ែតើអូកាត់ឃើញមិញប្រែឡៃស្មងមួយលៀនជីនតោះយើងមករៀនមកតោះអូដាក់លំហាត់ឲ្យទៅទៀងថ្ងៃមុខដាក់លំហាត់អីគេអរគុណមែនអឺអរគុណមកមកខមមិនមកចាកូនសោះទៅឆែកអីចាទៅឆែកលំហាត់ឲ្យតោះថ្ងៃមុនអរគុណបានប្រមាណដងមេអ៊ំរៀបធ្លាក់ចូលលើប្រុងអរគុណបានម្នាក់មួយថ្ងៃប្រមាណដងតើមានអីដែលកើតឡើងនៅពេលដែលអរគុណហើយចាប់ផ្ដើមមាន vibration អ្វីប្លែកចូលមកក្នុងជីវិតអត់ចាធម្មពលចាស់ចាប់ផ្ដើមរសាយអត់ធម្មពលអវិជ្ជមានណាចាធម្មពលអវិជ្ជមានចាប់ផ្ដើមរសាយឬអត់ចាធម្មពលចាស់រសាយឬអត់ចាំម៉ែដាក់តាមក្រោយ IT កាត់ឲ្យហើយតែផុសអត់ទាន់ទេវាច្រើនពេកអត់ចង់ផុសឲ្យស្ដាយវីដេអូចាផុសម្ដងមួយចាសម្រាប់សួរអ្នកគ្រូស្រឡាញ់ចូលចិត្តណាអរគុណចាអរគុណរឿយតំណេលក់ដាច់ម៉ែ yes ចង់បានអ្វីហៅនឹងអស់ថ្ងៃនេះមេរៀនក៏មានដែរតោះអរគុណខ្សឹបលើហើយដល់ខីខ្សឹបតដល់ខីខ្សឹបនេះធ្ងន់ហើយចាអញ្ចឹងចូលមកហើយចាសុំសែម្នាក់មួយដើម្បីសាំងកសលផលបុណ្យចាជួយការងារចក្រវាចាយើងនៅតែរាជនីច្បាប់ស្រូបទាញចក្រវានៅតែនិយាយមិនព្រួប្រែចាចានៅតែមិនព្រួប្រែទោះបីលោកនេះនឹងទៅជាយ៉ាងណាយើងនៅតែខំទាញជាមួយនឹងច្បាប់ស្រូបទាញព្រោះទម្រាំតែលិចមុខមាត់នៃជីវិត
មកគឺដោយសារច្បាប់សរុបទាញនាងខ្ញុំកើតដោយសារច្បាប់សរុបទាញចាអញ្ចឹងនឹងតាមជាប់នឹងតាមច្បាប់សរុបទាញនឹងតាមជាប់គ្រប់ជាតិគ្រប់ដង្ហើមចេញចូលគ្រប់រាល់ឆ្នាំប្រើច្បាប់សរុបទាញរហូតដល់វិលទៅរកនៅភពថ្មីចាភពថ្មីខ្ញុំចង់និយាយពីចិត្តវិញ្ញាណអីច្រើនណាបងប្អូននិយាយពីតកតោនឹងការបែបយើងនៅភពនេះអីលក្ខណៈថាអាដួងចិត្តឬដួងព្រលឹងដែលខ្មែរយើងគេហៅដួងព្រលឹងហ្នឹងចាអញ្ចឹងបងប្អូនដឹងមិនអត់ខ្ញុំចែកលេងបន្តិចចុះខ្ញុំពីមុនមិនមែនអត់ធ្លាប់ដឹងនៅរឿងអស់ទាំងហ្នឹងគេហៅថាមនុស្សយើងមានសម្ពាយបនចាស់មានអ្វីដែលចាស់ដែលវាតាមជាប់នៅការគិតរបស់យើងមិនមែនអ្នកខ្លះធំឡើងការគិតដូចជាអត់មានអ្នកណាបានហត់ព្រៀនបដៅវាដែរឃើញហ៎កូនដែលគាត់កលងធัวគាត់អត់ហត់ដូចម៉ែឪគាត់អត់សូវហត់ហ្មងដូចកូននឹងដូចដឹងខ្លួនឯងហ្មងបងប្អូនឃើញអត់ដោយសារអីយើងពីជាតិមុនយើងជាមនុស្សល្អចាយើងជាមនុស្សល្អហើយអាការចងចាំបែបហ្នឹងបងប្អូនវាវល់ទៅវល់តាមភពតាមជាតិទៅវានៅតែមាននៅក្នុងអនុសម្បញ្ញៈរបស់អ្នកចាគ្រប់ជាតិវានឹងមានឃើញអ្នកខ្លះក្រុមគ្រួសារវងតកូលល្អហេតុអីកូនបែកឆ្វេងទៅផ្សេងដែលដូចខុសមនុស្សធម្មតាខុសពីគេហៅថាខូចពូជបងប្អូនយល់ពាក្យថាខូចពូជគេអស់ពូជគេនឹងត្រឹមត្រូវល្អហេតុអីកូនម្នាក់នឹងគាត់ខុសគេបដៅអត់ស្ដាប់ថាមិនតាមហើយបើរឿងថាដឹកនាំអាក្រក់អាក្រក់នេះទៅលឿនដោយសារអីអ្វីដែលគាត់ជាប់ពីជាតិមុនមកយើងអាចជាពាក្យកម្មអីមានវេនកម្មអីនឹងគ្នាចាមានវេនកម្មអីជាមួយនឹងគ្នាហើយវាបតិកលាគ្នាបានកើតមកតែមនុស្សម្នាក់ហ្នឹងខុសពីសែនឪពុកម្ដាយឪពុកម្ដាយល្អសុជីវធម៌ល្អចាជាមនុស្សល្អតែកូនកើតមកអាចជាកោងកាចខុសអាហ្នឹងមកពីសណ្ដានឬគេហៅថាមានសណ្ដានអីដែលសាងថ្មីណាគឺវាជាប់ពីអតីតជាតិមកបើវិទ្យាសាស្ត្រគេហៅថាវាជាប់នឹងមនុស្សយើងកើតមកក្នុងនារាងកាយមួយនេះមានកាយជាអ្នកត្រួតត្រងនៅចិត្តវិញ្ញាណរបស់យើងតែនៅពេលដែលកាយនេះដល់អាយុខៃដល់ពេលវេលាដែលចាស់ត្រុតត្រោមអស់ហើយកាយនេះអស់ហើយយើងមិនកើតចាស់ឈឺស្លាប់អីកាយនេះអស់ហើយតែដួងព្រលឹងឬដួងវិញ្ញាណរបស់យើងដួងចិត្តមួយហ្នឹងវានឹងទៅទុំកន្លែងផ្សេងដែលជាកាយថ្មីតែអាការសំរាប់ជាតិមកគឺស្ថិតនៅក្នុងហ្នឹងអញ្ចឹងបានពេលខ្លះរឿងខ្លះយើងแบบដូចធ្លាប់ដឹងធ្លាប់ឃើញដូចជួបមនុស្សខ្លះយើងដូចមានអារម្មណ៍ថាមានមនោសញ្ចេតនាដូចធ្លាប់ជាបងប្អូនឬជាសាច់ញាតិមួយគ្នាចាអានេះជារឿងពិតវិទ្យាសាស្ត្រក៏មានផ្នែករបៀបថាយើងនិយាយដូចចាស់គាត់និយាយចាស់ដួងព្រលឹងអីអីចឹងផ្នែកពុទ្ធសាសនានិយាយរឿងព្រលឹងអីអីហ្នឹងគឺមានពិតមែនវិទ្យាសាស្ត្រឥឡូវព្រមទទួលស្គាល់គេអាចអត់និយាយរឿងខ្មោចមកលងមកអីតែដួងព្រលឹងហ្នឹងគឺគេទទួលស្គាល់ចាគេទៅទទួលស្គាល់មិនយូរប៉ុន្មានតែខ្ញុំមិនសូវដឹងច្បាស់ខ្ញុំស្ដាប់មកតតែគឺគេអធិប្បាយមកអញ្ចឹងចាធ្លាប់ឃើញហេតុការកើតមុនអាហ្នឹងយើងមានញៀនទី6បើកចាអញ្ចឹងដូចខ្ញុំមិនថាយើងអួតខ្លួនឯងទេចាយើងអត់សូវនិយាយទៅយើងអត់សូវឲ្យខ្ញុំសឹងតែថាតាំងពីអាយុក្មេងៗរហូតដល់យើងនៅបន្ទុកជីដូនជីតាអូខេគាត់ជាអ្នកដែលព្រៀនបដៅយើងនៅក្មេងយើងអាចគិតអីមិនសូវជាដឹងក្តីទេចាបានជីដូនជីតាជួយតម្រង់ផ្លូវចាបដៅណែនាំចាកាលយើងនៅក្មេងអាយុត្រឹមចាប់ពីខ្ញុំនិយាយទៅនៅមួយយាយតាតាំងពីទូចរហូតដល់ធំបណ្ដោយខ្ញុំអត់បាននៅរស់នៅមួយគ្រួសារឯងបងប្អូនជីវិតខ្ញុំគឺកើតងាមកម្ដាយនៅមើលបានតែមួយផ្លែទេគាត់ត្រូវទៅរោស៊ីឆ្ងាយអញ្ចឹងខ្ញុំនៅតែជាមួយជីដូនជីតារហូតតាំងពីទូចគឺខ្ញុំនេះឯងជាមនុស្សទី1ដែលនៅនឹងជីដូនជីតារហូតដល់ធំត្រូវទៅរោស៊ីអញ្ចឹងយើងទទួលបានការណែនាំពីគាត់ចេះណែនាំយើងអីចឹងបែបថាចេះមិនចេះអីគឺគាត់ចេះលើកដាក់ពាក្យសម្ដីនិយាយជាមួយមនុស្សនិយាយជាមួយក្មេងចា
ហើយបន្ទាប់មកទៀតយើងក៏ដល់វ័យដែលគេហៅថាវ័យ10ជាងហ្នឹងវ័យហ្នឹងបើសិនជាយើងអត់មានការត្រិះរិះពិចារណាគេហៅវ័យឆ្កួតណាយើងនឹងដើរខុសផ្លូវបូកនឹងយើងអត់បាននៅមួយក្រុមគ្រួសារត្រូវបែកផ្ទះបែកអីអើចុះទៅនៅថៃស៊ីឈ្នួលតែខ្ញុំដឹងថាការគិតរបស់ខ្ញុំគឺជ្រៅជ្រៅអីគឺយើងដើរតែផ្លូវល្អយើងអត់មានឆ្វេងឆ្វាចយើងអត់មានត្រូវការហិហកសង្វាតរឿងប្រុសឈ្មោលអានេះសម័យនោះណាអត់មានបងប្អូនមានទូរស័ព្ទមិនដែលមានប្រុសណាទេមកបងប្អូនដឹងអត់ថាក្មេងទៅទៅមានទូរស័ព្ទកាន់វក់និយាយទូរស័ព្ទខ្ញុំសម័យហ្នឹងនៅថៃខ្ញុំមានទូរស័ព្ទកាន់ណាខ្ញុំអត់មានអ្នកណាទេមកលេងទេមកស្អីស្អីអត់មានហ្មងអត់មានព្រោះយើងបដិញ្ញាចិត្តថាយើងនឹងមិនញញៃជាមួយប្រុសមនុស្សប្រុសយើងដឹងថាគិតតែពីរោស៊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 ីអូខេនៅផ្ទះហ្នឹងវាមានសោវាមានតកែដែលនៅមួយយើងអត់ដែលមានថ្ងៃសម្រាប់អីទាំងអស់បន្ទាប់មកទៀតយើងចេញពីតំណែងយើងទៅនៅធ្វើសក់យើងនៅបន្ទប់ជួលយើងឯករាជ្យយើងទៅធ្វើការតែពេលថ្ងៃតែហេតុអីខ្ញុំអត់ដែលនិយាយទូរស័ព្ទមួយអ្នកណាដូចគ្នាដោយសារចិត្តរបស់យើងវាមានការបដៅខ្លួនឯងថាយើងអត់ត្រូវការនិយាយជាមួយប្រុសឈ្មោលណាទេស្មាតទៅមនុស្សប្រុសណាទេអាគេនិយាយភាសាសាមញ្ញគឺប្រុសឈ្មោលនឹងឯងចាប់យើងអត់មានត្រូវការនិយាយជាមួយប្រុសណាយើងអត់ត្រូវការមានតំណែងស្នេហាជាមួយអ្នកណាទាំងយើងវ័យ20ជាងឯងបងប្អូនពីវ័យ17ឆ្នាំដល់វ័យ20ជាងខ្ញុំអត់ដែលមានស្នេហាទេខ្ញុំអត់ដែលនិយាយជាមួយប្រុសណាទាំងអស់ទូរស័ព្ទខ្ញុំគ្មានដែរនិយាយក្រៅពីបងប្អូននិងម៉ែឪហើយខ្ញុំមានមនុស្សអាក្រក់ហើយណាបងប្អូនខ្ញុំស្អាតតាំងពីដើមស្អាតបែបយើងស្អាតបែបអឺមុខប៉ុណ្ណឹងមុខអត់បានកែមុខអញ្ចឹងគាត់ថាវាមិនដូចរាល់ថ្ងៃទេសាច់ឈាមវាមិនស្រស់ថ្លាអញ្ចឹងតែយើងហំហានគឺស្បែកយើងគឺមិននិនជាម្នាក់ខ្មៅចំមោះយើងមិនកត្រឹបចាភ្នែកយើងក៏គន់បើចាការតែងខ្លួនរបស់យើងក៏សមសួនហើយខ្ញុំនៅថៃអត់មានណាថាខ្ញុំខ្មែរទេបងប្អូនដោយសារអីគឺយើងតែងខ្លួនរៀងរៀបរយហើយយើងនិយាយរឿងច្បាស់ដែរអញ្ចឹងគេអត់ដែរថាយើងខ្មែរទេចាចឹងសួរថាមានថៃអីមកញ៉ែអត់រៀនធ្វើសក់មានតែយើងទេមកលួចបិទៀបថាទេមកទៅយើងបិទតែម្ដងទៅគេដូចរៀងហាយដែរគេឈប់កូនកន្លោះអ្នកគ្រូបរៀនធ្វើសក់គាត់ទេមកខ្ញុំហើយខ្ញុំអ្នកមិនចេះនិយាយមួយប្រុសណាដល់ពេលនិយាយទៅខ្ញុំលួចបិទទៅគេចេះលីនខ្ញុំអត់ឆុងនិយាយទេព្រោះខ្ញុំអត់ត្រូវការមានស្នេហាទេក្នុងចិត្តរបស់យើងពេលហ្នឹងគឺយើងព្រៀនបដៅខ្លួនឯងថាយើងមិនមែនមករកស្នេហាគឺយើងមករកលុយដើម្បីចិញ្ចឹមគ្រួសារដើម្បីយើងទៅសាងជីវភាពនៅផ្ទះរយៈពេលពី17ដល់20ជាង20អាយុ23ឆ្នាំខ្ញុំមកនៅខ្មែរវិញ23ឆ្នាំ20ទៅថៃអាយុ16ចិត្ត17 23ខ្ញុំត្រឡប់មកនៅខ្មែរវិញពី17រហូតដល់23អត់ដែលមានសង្សារអត់ដែលមានស្រឡាញ់ប្រុសណាទាំងវ័យហ្នឹងគឺវ័យបើចាប់អត់ជាប់នឹងទៅដោយញីដោយឈ្មោលនៅណាទេបើនៅសេរីទៀតតែដោយសារយើងមានការគិតបែបអត់មានណាមកចាំបដៅព្រោះបងប្អូនម៉ែឪអត់បានបដៅទេព្រោះដែលអត់ជួបគ្នាផង5 6ឆ្នាំហ្នឹងគឺធ្វើការជាប់អត់ដែលបានមកលេងផ្ទះចូលឆ្នាំអីបងប្អូនសំបីតែចូលឆ្នាំភ្ជុំបិណ្ឌអីការបងក៏ខ្ញុំអត់មកផ្ទះដែរដោយសារខ្ញុំគិតថាខ្ញុំប្រឹងតែរោលុយគេសុបាយអីសុបាយទៅខ្ញុំមកហើយខ្ញុំពិបាកទៅវិញហើយខ្ញុំខាតពេលវេលារោស៊ីធ្វើការអញ្ចឹងខ្ញុំអត់មកទេចារហូតដល់ត្រឡប់មកនៅខ្មែរវិញចាអញ្ចឹងយើងព្រៀនបដៅខ្លួនឯងចាំមិនគេថាការបដៅអ្នកបដៅអ្នកណាបដៅមិនស្មើខ្លួនយើងចេះបដៅខ្លួនឯងមនុស្សដែលល្អមានការគិតដែលល្អគឺមានការបដៅឲ្យខ្លួនឯងខ្លាំងជាងអ្នកដទៃបដៅព្រោះដោយសារយើងមានអនុសម្បញ្ញៈដ៏ល្អតាំងពីជាតិមុនកូនខ្លះអត់ដែលហត់បដៅតែល្អម្លេះកូនខ្លះបដៅផងវាយផងខាំងផងតែនៅតែខាត់មិនឈ្នះព្រោះអីគាត់អត់មានការគិតដែលល្អអនុសម្បញ្ញជនៈរបស់គាត់ដឹកទៅតែរឿងអត់ល្អគាត់អត់ចេះបដៅខ្លួនឯងទៀតយល់ស្របអត់បងអូនមនុស្សដែលល្អត្រូវចេះបដៅខ្លួនឯងត្រូវដឹងខុសត្រូវខ្លួនឯងដោយអនុសម្បញ្ញជនៈនិងសម្បញ្ញជនៈរបស់យើងផ្ទាល់បើសិនតែចាំឲ្យតែគេបដៅចាប់អត់ឈ្នះទេចាប់អត់ឈ្នះទេបងអូនចាប់មិនឈ្នះទេចាប់មិនឈ្នះតែម្ដង
ហើយបើគាត់មានអនុសម្បញ្ញៈសម្បញ្ញៈនិងសម្បញ្ញៈគាត់ដែលវាមិនល្អជាពិសេសអនុសម្បញ្ញៈហើយនឹងបូកនឹងកតាដែលគាត់រស់នៅនឹងមជ្ឈដ្ឋានជុំវិញខ្លួនទៀតអានឹងទៅពីលហ្មងជក់មកពីវាអាវ៉ាសែហ្មងជាប់គុកជាប់ច្វាក់បដៅមិនក៏មិនឡើងដោយសារអីគាត់អត់ចេះបដៅខ្លួនឯងហើយគាត់បដៅតែរឿងឆ្លើយឆ្លើយមើលឃើញល្អទៅតែផ្លូវឆ្លើយឆ្លើយអាផ្លូវឆ្កួតអាផ្លូវពាលីអាវ៉ាសាយគឺទៅហ្មងនឹងម៉ែឪខ្លះដៀលថាចុះហែកកាត់តរោពូចណាពូចអញអត់មានអញ្ចឹងទេហេតុអីហែកមកខុសគេហែកមកបំផ្លាញកិត្តិយសក្រុមគ្រួសារហែកមកបំផ្លាញក្រុមគ្រួសារបងប្អូនពីជាតិមុនដល់គាត់សាងអីគាត់ធ្វើអីម៉ែឪមិនអត់បានបដៅទេពេលខ្លះបងប្អូនយើងគិតថាកូនខូចមុំពីម៉ែឪអត់បានបដៅបទោសគាត់ទាំងស្រុងអត់បានទេមុំពីខ្លួនកតានៃខ្លួនយើងក៏ជាចំណែកមួយដែរអូខេខ្ញុំយល់ស្របថាមជ្ឈដ្ឋានមនុស្សជុំវិញខ្លួនវាជាកតាមួយដែលមានពាក់ព័ន្ធនឹងការរស់នៅការចរិតរបស់មនុស្សមែនតែអ្នកខ្លះបើសិនជាសន្តានគេមិនអញ្ចឹងនិស័យគេមិនមកអញ្ចឹងនៅកន្លែងអាក្រក់អត់បានគេអត់ចេះនៅទេហើយមនុស្សនឹងខុសគេក្នុងចំណោមនឹងហើយយូរមិនមិនមនុស្សនឹងអត់នៅក្នុងចំណោមនឹងបានមនុស្សដែលអាចសែបគុកគ្នាបានអ្នកខ្លះអាចលងទៅមួយផ្លេតមួយផ្លេតសែបគុកមួយរយៈខ្លីម្នាក់នឹងដែលមិនមែនសន្តានបែបនឹងមិនមែននិស័យបែបនឹងគឺម្នាក់នឹងនឹងបែកផ្លូវចេញតែអ្នកដែលវានៅអញ្ចឹងដដែលហ្នឹងគឺសន្តានវាមកវាល្អវាចរិតដូចគ្នាទៅវាចាប់ក្រុមគ្នាបានហើយវារស់នៅជាមួយគ្នាបានហើយវាដើរទៅជាមួយគ្នាបានហើយអ្នកណាក៏អោសវាចេញពីជំរំនឹងបានដែរអោសម៉ែឪបងប្អូនណាក៏អោសវាអត់ចេញដោយសារអីនិស័យវាដូចគ្នាមិនដឹងនិស័យវាពីលតាំងពីជាតិណាមកយើងមិនដឹងហើយមនុស្សបែបហ្នឹងភាកច្រើនគឺអត់មានបុណ្យមានកុសលហើយជាតិនេះអត់ព្រមសាងបុណ្យសាងកុសលទៀតជាតិមុនគឺដឹងទី1អត់ធ្វើបុណ្យហើយចាចឹងបានវាលិចមុខមាត់បែបហ្នឹងខ្ល้ายជាកូនសាងបាបថែមកូនអកតញ្ញូឲ្យម៉ែឪបងប្អូនឈឺចិត្តខូចចិត្តបបាក់អះបើនិយាយភាសាព្រះធម៌គេហៅម៉ែឪអាចមានកម្មត្រូវសងកម្មម្នាក់ហ្នឹងចាសងកម្មម្នាក់ហ្នឹងខ្ញុំឃើញក្មេងក្មេងខ្លះកើតមកនិយាយពីស្រួលតាំងពីទូចរហូតដល់ធំដឹងក្តីម្បាក់ហត់បដៅមានមកកោបមានច្រើនណាស់មិនហត់បដៅទេលោកអើយកន្លងធွာដឹងខុសដឹងត្រូវអូខេយើងទៅសាលានៅសាលាបង្រៀនតែនិស័យយើងពីកំណើតមកដែរសែនយើងអានេះអាជាប់ពីខ្លួនយើងមកនេះម៉ែឪយើងអត់ដឹងទេថាយើងមកពីពិភពណាយើងជាតិមុនយើងជាអ្នកណាគាត់រើសយើងអត់បានទេចាយើងមិនដឹងថាយើងរើសបែបម៉េចទៀតខ្ញុំក៏មិនដឹងដែរអារឿងហ្នឹងចាមកចាប់ភពកំណើតថ្មីសន្តានយ៉ាប់ដដែលចាអាថ្ងៃក្រោយទៅអាចកែខ្លួនអានឹងអស់វេនអស់កម្មក៏មិនដឹងអានឹងវាស៊ីជំរៅអានឹងខ្ញុំក៏មិនហ៊ានបកស្រាយចាបកស្រាយបានប៉ុណ្្នឹងអញ្ចឹងបានថាចូលអ្នកព្រៀនបដៅខ្លួនឯងគ្រូបាអាចារ្យដូចខ្ញុំអញ្ចឹងខ្ញុំទៅរៀនច្បាប់ស្រូបទាញពីគ្រូបាអាចារ្យសួរថាតើគ្រូបាអាចារ្យណាមកអង្គុយបដៅខ្ញុំឲ្យសឹកមាត់អើយកូនកូនឯងធ្វើអញ្ចេះណាអញ្ចេះណាកូនកូនរៀនច្បាប់ស្រូបទាញឲ្យជីវិតកូនឯងប្រសើរនេះប្រសើរឲ្យកូនឯងបោះបង់ទៅអីកូនឯងកុំធ្លាក់ផ្លូវណាអត់បាច់ចាំមានគ្រូបាអាចារ្យណាមកបដៅទេយើងដឹងខ្លួនយើងថាអូច្បាប់ស្រូបទាញឲ្យយើងមានស៊ីមានចុកច្បាប់ស្រូបទាញឲ្យយើងមានផ្លូវចិត្តដែលល្អអូខេយើងរៀនទៅអូតូមិនបាច់ចាំអ្នកណាមកអង្គុយប្រខិតប្រខំកុំធ្លាក់ផ្លូវណាកូនប្រយ័ត្នដាច់បាយអត់ទេយើងមានឆន្ទៈយើងបដៅខ្លួនឯងយើងដឹងមិនដូចអ្នកខ្លះអូយធ្លាក់ម្ដងចាំតែគេជំរុញគូតដល់ពេលគេឈុតជំរុញអូយអស់កម្លាំងហើយខ្ញុំធ្លាក់ផ្លូវហើយខ្ញុំងងឹត8ទឹងហើយមែនទេមនុស្សខ្ជិលមនុស្សតូតុនចាំគេមកជំរុញធ្វើជាមនុស្សត្រូវមានបង្គោលជាខ្លួនឯងកុំចាំអ្នកណាមកជំរុញមិនថាការរកស៊ីមិនតាមិនថាការធ្វើការអ្វីមួយបើអ្នកដេកចាំគេជំរុញមួយជីវិតនេះអ្នកនឹងអត់រីចម្រើនចាបដៅខ្លួនឯងដឹងតែអាណាមិនល្អប្រឹងកែ
មិនដឹងថាវាមិនល្អហើយអូខ្ញុំធ្វើមិនបានខ្ញុំយកចំណេះខ្លួនឯងមិនបានមកពីយើងមិនមានឆន្ទៈមកពីយើងមនុស្សមិនប៉ិតប្រកបមកពីយើងវាឡែឡែឡែជីវិតឡែហើយដូចខ្ញុំអញ្ចឹងមកចឋានណាខ្ញុំរាចរស់បានដែបជាខ្ញុំអ្នកណាប្រឹងរកក៏ប្រឹងទៅខ្ញុំអះណែនាំកូនអើយអញ្ចឹងអញ្ចឹងអ្នកណាអត់ស្ដាប់អូខេអ្នកអត់ស្ដាប់អត់ទៅខ្ញុំដឹងទៅមុខខ្ញុំដឹងតែទៅខ្ញុំដឹងតែធ្វើព្រោះអីឆ្នាំបាយរបស់ខ្ញុំខ្ញុំអត់ដល់មានណាមកអត់ជាមួយខ្ញុំទេខ្ញុំដឹងច្បាស់ហេតុអីម្នាក់ម្នាក់មួយចំនួនមិនដឹងច្បាស់ថាឆ្នាំបាយជារបស់ខ្លួនឯងហេតុអីចាំបាច់គេជំរុញហេតុបីចាំបាច់គេចាក់គូតហេតុបីចាំគេអោសម្លេះអូខេមិនទួលស្គាល់ថាមនុស្សត្រូវការកម្លាំងចិត្តតែកម្លាំងចិត្តដែលធំបំផុតគឺកម្លាំងចិត្តពីខ្លួនយើងការព្រៀមប្រដៅណែនាំដែលខ្លាំងបំផុតគឺខ្លួនយើងអត់អត់ស៊ីបើលើយ៉ាងមានអីស៊ីនឹងទៅកុំតូចចិត្តកុំតូចចិត្តតែគេអុយហេតុអីគេឡើងនេះនោះអាគេព្រៀនប្រដៅខ្លួនឯងគេប្រឹងណាគេធឺណាខ្ញុំអត់ដេកចាំអ្នកណាទេជីវិតខ្ញុំមួយផ្ទាល់នេះខ្ញុំអត់ចេះដេកចាំអ្នកណាអ្នកណាមិនធ្វើអូខេមិនធ្វើអត់ទៅខ្ញុំធ្វើព្រោះជីវិតខ្ញុំនៅលើកំដាប់ដៃខ្ញុំជីវិតខ្ញុំខ្ញុំត្រូវមានស៊ីមានចុកខ្ញុំអត់ស៊ីណាជួយខ្ញុំម៉ែកូនស្រឡាញ់ម៉ែណាខ្ញុំអត់ស៊ីមិនទៅសុំកូនខ្ញុំបានមិនមែនសុំកូនតំណាងរស់បានមិនមែនអត់ទេអញ្ចឹងកុំប្តីផ្ដួលលើអ្នកណាខ្លួនទីពឹងខ្លួនអ្វីក៏ដោយខ្លួនយើងគឺជាទីតាំងដូចព្រះសម្មាសម្ពុទ្ធទ្រង់មានពុទ្ធដីកាខ្លួនទីពឹងខ្លួនអត្តោហេអត្តនោនេថាអ្នកឯងទៅពឹងគេបានតែម្ដងពីរដងឯងពឹងលើពី3ដងគេលែងឲ្យអ្នកឯងពឹងឯងពួកគេទៅរ៉ាប់រងជីវិតគេដែរចាអញ្ចឹងដល់វគ្គតាមយថាកម្មហីពាក្យថាតាមតែយថាកម្មគឺយថាកម្មរបស់យើងប៉ុណ្ណាគឺប៉ុណ្ណឹងហីអូទៅចូលមេរៀនហងឆ្ងាយណាចាត្រូវអត់វាស្លងចាហើយមួយទៀតមានអ្នកមកខមមិនមានខមមិននេះឆាតចូលភេកហ្មងបងប្អូនចាយើងចាំគ្នាបន្តិចមានអ្នកឆាតចូលភេកជំរាបសួរអ្នកម្ដាយខ្ញុំ screen ទុកទៀតមានខំអានឹងពិសេសគីនឹងពិសេសគូនឯងត្រៀមអពេកម៉ែរួយម្សិលមិញជំរាបសួរអ្នកគ្រូមែនអ្នកម្ដាយជំរាបសួរអ្នកគ្រូខ្ញុំសូមឲ្យអ្នកគ្រូជួយចេញមេរៀនបង្រៀនកូនក្រុមអ្នកគ្រូកុំឲ្យដើរតាក់តងប្តីគេនិងបំបែកបំបាក់គ្រួសារគេវាបាបណាស់អរគុណអ្នកគ្រូសួរថាម៉ែរួយនឹងទៅបដៅកូនសិស្សណាឲ្យកុំយកប្តីគេបានអត់អត់បានទេហើយកូនសិស្សច្បាប់ស្រូបទាញក៏កុំទុកចិត្តក៏មិនប្រកាសថាកូនសិស្សស្រាប់ស្រូបទាញនឹងមិនយកប្តីគេអ្នកខ្លះទៅវត្តសម្មាសម្ពុទ្ធរហូតយកប្តីគេមានមកកោបអញ្ចឹងវានៅលើមនុស្សហើយខ្ញុំក៏អត់អាចទៅបដៅគេទៅណែនាំគេកុំឲ្យយកប្តីគេបានដែរបបែកបបាក់គ្រួសារគេដែរខ្ញុំអត់មានលទ្ធភាពទេព្រោះខ្លួនគេបើគេដឹងល្អអាក្រក់ខុសត្រូវគេអត់ធ្វើទេអញ្ចឹងខ្ញុំអត់ទទួលយកទេខ្ញុំអត់ទៅបដៅអ្នកណាទេអ្នកណាមិនដឹងខុសមិនដឹងត្រូវក៏អ្នកឯងធ្វើចុះហើយអ្នកឯងឃើញទាំងប្រទេសហើយយកប្តីគេវាចម្រើនត្រង់ណាយកប្តីគេវាល្អត្រង់ណាអ្នកឯងនៅតែបំពេញធ្វើកម្មនឹងតាមស្នងអ្នកឯងតែខ្ញុំឲ្យខ្ញុំទៅលូកលាន់ខ្ញុំអត់ទេហើយពាក្យថាកូនសិស្សច្បាប់ស្រូបទាញមួយមិនមែនច្បាប់ស្រូបទាញនេះជាមនុស្សល្អខ្ញុំតែងតែតឿនច្បាប់ស្រូបទាញបើបោកគេមកកណោច្បាប់ស្រូបទាញដើរបំពេញគេមកកណោច្បាប់ស្រូបទាញកុហកបោកប្រាស់មកកណោច្បាប់ស្រូបទាញយកប្តីគេក៏មានបបែកបបាក់គ្រួសារគេក៏មានអញ្ចឹងមិនមែនអ្នកច្បាប់ស្រូបទាញនេះជាមនុស្សល្អមិនមែនមនុស្សគ្រប់គ្នាដើរចូលវត្តទៅសំពះព្រះសិតតែជាមនុស្សល្អឯងវានៅលើចរិតរបស់មនុស្សសន្តានរបស់មនុស្សការដឹងខុសត្រូវចូលវត្តបង្រៀនយើងឲ្យដឹងបាបបុណ្យអ្នកខ្លះនៅក្នុងវត្តនិយាយដើមគេក៏មានត្រូវអត់ពេបមាត់ពេបកកេះគ្នានិយាយដើមក៏មានអត់ស្គាល់បុណ្យបាបនៅវត្តហ្នឹងចាអញ្ចឹងសួរថាសរុបសេចក្តីមកបែបម៉េចគឺនៅលើសន្តានរបស់មនុស្សអ្នកណាដែលជ្រួតជ្រាបបានប៉ុណ្ណាព្រះសម្មាសម្ពុទ្ធមានតួនាទីឲ្យពាក្យបដៅណែនាំដល់មនុស្សចាតែអ្នកណាទទួលធ្វើបានប៉ុណ្ណាលោកបានមានពុទ្ធដីកាឯតើទួខ្លួនទីពឹងខ្លួនអ្នកណាអនុវត្តអ្នកនោះបានអ្នកណាអ្នកធ្វើអ្នកនោះទទួលត្រូវអត់ច្បាប់ស្រូបទាញដូចគ្នាច្បាប់ស្រូបទាញបដៅមនុស្សឲ្យល្អតែសួរថាគេមិនធ្វើយើងទៅណែនាំឲ្យគេធ្វើគេនឹងតាមយើងអត់អត់ទេគេកំពុងតែស្នេហាពេញខ្លួនហ្នឹងចាតណ្ហាគេពេញខ្លួនហ្នឹងចាគេមិនស្ដាប់យើងទេខ្ញុំក៏អត់ទៅនិយាយដែរចាវានៅលើមនុស្សគ្រប់យ៉ាងនៅលើមនុស្សអត់មានអីវាស់ថាអ្នកនេះល្អអ្នកនេះកាន់សាសនានេះល្អអ្នកនេះកាន់សាសនានេះអត់ល្អអ្នកនេះធ្វើនេះអត់ល្អអ្នកនោះធ្វើនោះល្អអត់ទេវានៅលើសន្តានរបស់នោះមើលទង្វើរបស់មនុស្ស
ទង្វើបែបម៉េចចាឃើញហ៎សណ្ដានបែបម៉េចទិញទង្វើអញ្ចឹងមនុស្សយើងមិនបាច់មើលថាសាសនាណាឬក៏អីទេទង្វើបែបម៉េចសណ្ដានបែបម៉េចគាត់ជាមនុស្សបែបហ្នឹងចាអញ្ចឹងសាសនាមិនអាចកំណត់ថាមនុស្សល្អឬអាក្រក់ច្បាប់មួយណាច្បាប់ស្រូបទៀងច្បាប់នៃចក្រវាលក៏មិនអាចវាស់ថាមនុស្សល្អឬអាក្រក់តែបើសិនជាគេជាអ្នកអនុវត្តបានគេនឹងខ្លាចជាមនុស្សល្អគេនឹងដឹងខុសដឹងត្រូវចាតែបើអនុវត្តមិនបានស្រូបលុយអត់បានជីវិតអត់រីកចម្រើនមានតែដុនដាបទៅហើយមានឈ្មោះថាញុំមើម៉ែរួយដែរមានឈ្មោះថាជាកូនសិស្សម៉ែរួយដែរកុំណាចាកុំញុំមិនដែរបំពេញអ្នកណាទេចាញុំខ្លាចបាបកម្មញុំខ្លាចណាស់ចាញុំមិនអត់ទេតែលុយ100ជ្រៀកជ4ក៏ខ្ញុំអត់យករបស់អ្នកណាដែរចាញុំឲ្យជាពាក់កម្មអ្នកណាទេចាអញ្ចឹងបងប្អូនជាទីស្រឡាញ់កុំឲ្យសោះចាហើយសុំផ្ដាំទៅបងស្រីដែលគាត់ឆាតមកថាបងអើយទៅទាញខ្លួនឯងទៅពួកមិនទៅភ្នៅវាមកអាគេតាក់យកប្តីយើងបើប្តីយើងមិនប្រភ្លើទៅក៏ប្តីយើងមិនទៅដែរបងប្តីយើងប្រភ្លើដែរចាប្រភ្លើដូចគ្នាអញ្ចឹងសរុបទៅគឺគេអាចមានស្នេហាស៊ីជម្រៅអីមួយគ្នាគេត្រូវគ្នាត្រូវចិត្តគ្នាអញ្ចឹងមកឯងត្រូវទៅនិយាយមួយប្តីផងចាតពួកមិនទៅភ្នៅវាមកចាអញ្ចឹងអានឹងរឿងហ្នឹងចាអានឹងរឿងគ្រួសារខ្ញុំក៏មិនហ៊ានជឿជ្រែកដែរចាពូវាជារឿងមួយដែលពិបាកនឹងយល់ជីវិតគ្រួសារយើងក៏អាចទៅដឹងគេថាជាគៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកណឹងខ្ញុំមិនដឹងថាមូលហេតុអីបានត្រូវទៅយកគ្នាមូលហេតុអីប្តីត្រូវក្បត់បងមូលហេតុអីគឺមានន័យថាគាត់នឹងគេយកប្តីគាត់បានគាត់ត្រូវឈឺឆ្អាលដល់ថ្នាក់ហ្នឹងហ៎ចាអញ្ចឹងបងចាត្រូវប្រឡែងប្រឡែងទៅត្រូវយកមកវិញបងយកមកវិញចាតែបើថាគេមកងប់ងល់មួយគ្នាហើយបងឯងប្រឡែងគេទៅទៅចាចាត់ទុកថាបដោះកម្មពៀរបស់បងអស់កម្មអស់ពៀរទៅបងអាចជួបអ្នកថ្មីដែលល្អជាងនឹងចាពួកសមាឡូវមានឱកាសរហូតឲ្យតែយើងបើកឱកាសឲ្យខ្លួនឯងនឹងមានមនុស្សល្អចូលមករហូតធ្វើខ្លួនឲ្យមានតម្លៃហើយវាចេះតែវិញឆ្ងាយមានអ្នកខមមិនទៀតអូយបានហើយឥឡូវចាប់ត្រឹមនឹងសិនអារឿងគេខមមិននឹងចាប់ត្រឹមនឹងសិនឲ្យខមមិនបកស្រាយច្រើនណាស់ចាអញ្ចឹងសូមចាប់ត្រឹមរឿងហ្នឹងចាសូមតទៅមេរៀនរបស់យើងចាអូក្រនេះនឹងកន្លះម៉ោងសីម៉ោងអស់កន្លះម៉ោងចាអញ្ចឹងគឺតាមនឹងណាណប់ចិត្តណាចាតាមនឹងចាកុំប្តឹងម៉ែរួយចាមិនមែនជាតឡាការទេចាហើយក៏អត់ចង់ដឹងដែររឿងថាផិតក្បត់អីនឹងចាបងប្អូនចាត់ចែងខ្លួនឯងចាខ្ញុំមិនបាននៅផ្ទះជាមួយទេខ្ញុំអត់ដឹងទេខ្ញុំមិនហ៊ានថាខាងប្រុសមិនខ្ញុំមិនហ៊ានថាខាងស្រីមិនទេចាហើយខ្ញុំក៏មិនហ៊ានថាបងអាក្រក់ឬបងល្អឬក៏បងអីដែរអត់ហ៊ាននិយាយបងខ្ញុំអត់ដែរដឹងតែអានេះខ្ញុំនិយាយលក្ខណៈប្រយោលទេចាប្រយោលបែបទូទៅចាអញ្ចឹងអូខេអឺ3គេ3ផ្លូវកាត់ដើម្បីផ្លាស់ប្ដូរជីវិតផ្លូវហ្នឹងហើយ3ផ្លូវកាត់ហ៎3អី3ផ្លូវកាត់ហ៎3ផ្លូវកាត់ប្ដូរជីវិតផ្លាស់ប្ដូរលឿនបែបផ្លាស់ប្ដូរឲ្យលឿនអញ្ចឹងណាចាហ្នឹងហើយអញ្ចឹងយើងរៀនច្បាប់ស្រូបទាញវាគ្មានអីពីកម្លាំងស្រូបទាញទៅមកតែគ្រាន់តែវាបើសិនជាបងប្អូនខានស្ដាប់យូរទៅបងប្អូននឹងភ្លេចចូលកម្ពីអស់លីងម៉ែហេតុអីរៀនច្បាប់ស្រូបទាញរៀនទៅរៀនមកដែរតែអានដែរនឹងភ្លេចអស់លីងអត់បានអនុវត្តដោយសារអីវាត្រូវការរំលឹកឲ្យយើងធ្វើរហូតហើយមនុស្សយើងអត់បានធ្វើអញ្ចឹងទៅច្បាប់ស្រូបទាញនឹងចេញមកវាអត់មានអីលឹះគ្នាទៅតែវាក្រើនរំលឹកដូចខ្ញុំស្ដាប់មេរៀនគ្រូបាអាចារ្យអញ្ចឹងស្ដាប់ទៅស្ដាប់មកខីទៅខីមកដែរនៃតែមួយខីទៅខីមកនៃតែមួយខីទៅខីមកនៃតែមួយចានៃលឺអត់ខំមានអ្នកខមមិនអត់លឺចាតែអនុវត្តអខីដែរហើយទៅមានថ្ងៃហ្នឹងដែរនឹងឯងទៅអនុវត្តដល់ឥឡូវហ្នឹងចាហើយបាត់ពិសោធន៍ដែរជួបអូធម្មតាអូខេតោះអញ្ចឹងខីទី1ដែលអ្នកត្រូវដឹងពីការផ្លូវកាត់នៃជីវិតគឺប្រូក្រាមការប្រូក្រាមជាថ្មីអញ្ចឹងអ្នកតបតែងចិត្តថ្មីការប្រូក្រាមអ្នកក៏ថ្មីដែរគេឲ្យអ្នកប្រូក្រាមគ្រប់លឿងដែលអ្នកជួបដូចម៉ែអញ្ចឹងឧបមាថាជួបរឿងអីអូរឿងនឹង confirm ឲ្យជីវិតយើងប្រសើរឡើងហើយរាល់ថ្ងៃនេះកំពុងតែប្រូក្រាមរឿងផលិតផលនៅពេលដែលយើងស្ដាប់គេលោកខាងក្រៅអីច្រើនពុបយើងបាត់អ្វីដែលជាខ្លួនឯងខ្ញុំត្រឡប់មកសួរខ្លួនឯងថា
បើការលក់របស់ខ្ញុំខ្ញុំស្រឡាញ់ប្រហែលម៉ានខ្ញុំស្រឡាញ់ប្រហែល10000ប្រអប់ចេញមកជើងនៅពេលដែលខ្ញុំទៅស្ដាប់តំណាងអូតំណាងថាអញ្ចេះថាអញ្ចោះអូយកាត់មកលក់នូនីណាន់ខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាអេប៉ុណ្ណេះធ្វើដើម្បីតម្រូវចិត្តតំណាងតែនៅពេលដែលដល់ពេលមួយថ្ងៃមួយដែលខ្ញុំចាប់ផ្ដើមសម្រេចចិត្តខ្លួនឯងថាអត់ទេខ្ញុំត្រូវស្ដាប់អ្វីដែលជាខ្លួនឯងដែលអ្វីដែលខ្ញុំប្រាថ្នាចង់បានថាខ្ញុំការលក់របស់ខ្ញុំខ្ញុំចង់បានសន្ទុះប៉ុណ្ណាអូខេខ្ញុំចាប់ផ្ដើមមកប្រូក្រាមហើយបងប្អូនវាក៏ហុចផលមកបដាបដាហើយផ្លូវណាអត់ដឹងឯងចក្រវាលអ្នកចាត់ចែងយើងមិនមានតួនាទីមកថាអូយអ្នកនេះមិនកាត់អ្នកនោះមិនកាត់អ្នកនេះកំងតិចអ្នកនោះកំងច្រើអ្នកនោះកំងស្ទើហើយយើងទៅរកកំងអវ៉ាន់តាមចិត្តដែលយើងចង់ស្រឡាញ់មិនកុំសើអឺចក្រវាលចេះចាត់ចែងឯងដល់ពេលវេលាមួយដែលគេចេះចាត់ចែងឲ្យយើងថាអ្នកឯងកំងអានឹងកំងអានឹងកំងមកដូចខ្ញុំកំងដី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 តានេះក្នុងដីតនោះកំងដីតនោះទាំងតាំងគេអត់លក់ទាំងតាំងគេបាប់រឹងថ្លៃទាំងតាំងគេមិនមិនតែខ្ញុំប្រូក្រាមថាបោះខ្ញុំឃើញបោះខ្ញុំសុភ័ក្រកូនចៅជារបស់យើងឃើញរូបភាពជារបស់យើងអត់យូរ3ខែ6ខែបានជាយើងជាម្ចាស់កម្មសិទ្ធិ3ខែ6ខែបើខ្ញុំប្រឡែងបាន3ខែប្រឡែងបានលឿនខ្លាំងខ្លាំងប្រឡែងដូចជាសេះលេងដៃ3ខែបើខ្ញុំហ៊ានតន្ទឹងមួយឆ្នាំទៅ2ឆ្នាំតែបើសិនជាប្រឡែងបានខ្លះនេះបានខ្លះ6ខែ maximum ខ្ញុំតែប៉ុណ្្នឹងឯងដូចអវៈកលៃថ្មីនេះចឹងខ្ញុំប្រូក្រាមតាមមួយខែបងប្អូនបានខ្លះជាម្ចាស់កម្មសិទ្ធិហើយក្នុងតម្លៃដែលធូរថ្លៃលើសអ្វីដែលយើងគិតទុកទៀតចាំមិនថាចក្រវាលមានតួនាទីចាត់រៀងគ្រប់យ៉ាងឲ្យយើងតែយើងយើងអាចបានប្រូក្រាមមានន័យថាម៉េចប្រូក្រាមនេះគឺមានន័យថាយើងបើកផ្លូវការប្រូក្រាមគឺជាការបើកផ្លូវអាខទី1ការប្រូក្រាមគឺជាការបើកផ្លូវឲ្យជីវិតយើងដើរទៅផ្លូវថ្មីអូខេរឿងចាស់ចាស់យើងអត់ស្រឡាញ់យើងអត់ពេញចិត្តរឿងដែលកំពុងជួបជីវិតរាល់ថ្ងៃនេះយើងអត់ពងជួបតែបើយើងមិនបើកផ្លូវប្រូក្រាមបើកផ្លូវថ្មីត្រួសត្រាយផ្លូវថ្មីបងប្អូនត្រូវចាំការប្រូក្រាមគឺជាការដែលយើងត្រួសត្រាយផ្លូវថ្មីខ្ញុំកំពុងតែត្រួសត្រាយផ្លូវថ្មីហ្នឹងឲ្យជីវិតខ្លួនឯងពួកខ្ញុំអត់ស្រឡាញ់អណ្ដែតអណ្ដែតអាឆ្នាំមុនឆ្នាំអីខ្ញុំអត់ស្រឡាញ់ខ្ញុំអត់ស្រឡាញ់ជីវិតបែបឆ្នាំមុនខ្ញុំអត់ស្រឡាញ់ជីវិតណាក់បច្ចុប្បន្នដែលការលក់បែបបច្ចុប្បន្នខ្ញុំអត់ចូលចិត្តខ្ញុំអត់ស្រឡាញ់អញ្ចឹងខ្ញុំចង់បានបែបថ្មីខ្ញុំត្រូវប្រូក្រាមថ្មីបើកផ្លូវថ្មីត្រួសត្រាយផ្លូវថ្មីដើម្បីឲ្យការលក់វាមានមុខមាត់បែបថ្មីប្រូក្រាមមកសន្ទុះពឹបចាប់ផ្ដើមអាយឌីមកឲ្យយើងដាក់ធ្វើពឹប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 ធ្វើឲ្យវាថ្មីត្រូវចាំចង់មានជីវិតថ្មីគិតថ្មីសិនប្រូក្រាមរឿងថ្មីគិតរឿងថ្មីបន្ទាប់មកទៀតសកម្មភាពបែបថ្មីអានេះមកគ្រប់អង្គប្រកបមកគ្រប់លក្ខខណ្ឌតែបើអូខ្ញុំចង់ណាខ្ញុំចង់មានជីវិតថ្មីណាខ្ញុំអត់ចង់បានណារាល់ថ្ងៃនេះដូចអូហូវាក្រំខៀអរ៉ាតែខ្ញុំគិតបែបថ្មីគិតមិនចាញ់គិតមិនចាញ់គិតមិនចាញ់ខ្ញុំនិយាយពាក្យថ្មីនិយាយអត់បាននិយាយអត់បាននិយាយអត់បានវាចេះតាអៀនមកវាចេះតាមិនជឿជាក់សលេង2សលេង3មកទៀតណាឬយកខ្លាំងជាងហ្នឹងវាចេះតែមិនជឿជាក់អញ្ចឹងហ៎យកអាណាយកអាខ្សឹបយកអាខ្សឹបឲ្យបែបសលេង2សលេង3ឬយកអាខ្លាំងវាចេះតែមិនជឿជាក់ផ្លូវថ្មីអត់មកឯងចិត្តមួយក្រំតែចង់តែមិនបានបើកផ្លូវនឹងត្រួសត្រាយអ្វីដែលថ្មីអូមេរៀនថ្ងៃនេះថ្លៃណោះតាំងពីលើដល់ក្រោមថ្លៃទាំងអស់នេះអញ្ចឹងចង់មានជីវិតថ្មីប្រូក្រាមថ្មីត្រួសត្រាយជីវិតថ្មីប្រូក្រាមហើយការគិតទៅហើយមកសន្ទុះការអនុវត្តនឹងមកអូតូផ្លូវណាមិនដឹងឯងចក្រវាលចាត់ចែងចាត់រៀងដូចម៉ែអញ្ចឹងនៅសុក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 មកផ្លេតផ្លេចខ្លួនមកខែជាង BA ពេញផ្ទះសន្ទុះនៃការលក់ចាប់ផ្ដើមសន្ទុះខ្លាំងពីមុនមិនមែនលក់អត់ដាច់ទេលក់ដាច់តែខ្ញុំអត់ស្រឡាញ់ការលក់បែបហ្នឹងខ្ញុំអត់ស្រឡាញ់ការលក់បែបដេកចាំអ្នកណាម្នាក់មកកាត់អវ៉ាន់ខ្ញុំស្រឡាញ់ការលក់បែបដដើមអវ៉ាន់គ្នាខ្ញុំស្រឡាញ់អវ៉ាន់ចេញ100,000,000,000
ខ្ញុំអត់ស្រឡាញ់ការលក់បែបមុំមុំបែបយកមកមុំខ្ញុំស្អប់ពាក្យហ្នឹងដំបូងខ្ញុំនិយាយពាក្យហ្នឹងតែឥឡូវខ្ញុំស្អប់ពាក្យហ្នឹងខ្ញុំស្អប់ពាក្យហ្នឹងពឿខ្ញុំជិះពាក្យហ្នឹងខ្ញុំមកឈប់និយាយពាក្យហ្នឹងខ្ញុំនិយាយពាក្យថ្មី35000 35000ពួកយើងអត់ស្រឡាញ់100000ទេសុខចិត្តកំងញឹក35000 35000ឥឡូវនេះ35000ប្រហែលមុខហើយច្រើនមុខហើយណាខ្ញុំអត់ស្រឡាញ់ការដេកចាំអ្នកណាខ្ញុំស្រឡាញ់ការបណ្ដើមអាវ៉ាន់គ្នាលក់អ្នកណាកំងអត់តន់អ្នកនោះអត់លក់ចាក់កវ៉ាចាត់ចែងប្រូក្រាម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 គឺដល់ផ្លូវមួយដែលយើងបាទចិត្តយើងអត់ចង់តង់វាដើមមកមិនដែលចិត្តចង់ថានឹងធ្វើទីផ្សារបែប BA ដោយសារយើងគិតអះទឹតហេតុផលវាច្រើនដល់ទៅពេលដល់ពេលមួយដែលចង់បណ្ដោយនឹងចង់ពីពេលណាមានអត់មានលុយទេតែអត់ចង់ធ្វើតែនៅពេលដែលចាក់កវ៉ាល់អូខេអ្នកឯងប្រូក្រាមអ្នកឯងបើកផ្លូវហើយការគិតអ្នកឯងទៅហើយចាក់កវ៉ាគង់តែដល់ពេលដែលធ្វើយ៉ាងម៉េចក៏ឲ្យអ្នកឯងធ្វើតតបាននៅផ្លូវហ្នឹងមែននៅសុកសុកគិតថ្ងៃហ្នឹងស្អែកធ្វើឯងខ្ញុំគិតមកយូរខ្ញុំបើកផ្លូវមកយូរហើយខ្ញុំប្រូក្រាមមកយូរមករយៈហើយតន់នេះគិតមិនចេញមិនក៏ចេញចុះអីផ្លូវវាបើកឯហ្នឹងអញ្ចឹងតែបើកផ្លូវមានប្រភពទឹកមកហើយតើបើកផ្លូវមានប្រភពទឹកមកហើយប្រភពទឹកថ្មីនឹងចូលបើយើងមិនជីកកាយកន្លែងថ្មីផងសួរថាតើអ្វីដែលថ្មីទឹកថ្មីនឹងហូរចូលមកអត់អត់ទេអញ្ចឹងអ្នកចង់បានអ្វីប្រូក្រាមបើកផ្លូវខ្ញុំចង់មានផ្ទះជារបស់ខ្លួនឯងប្រូក្រាមខ្ញុំមានផ្ទះដ៏ស្រស់ស្អាតនៅម្ដុំណាម្ដុំណាមានកម្ពស់ប្រមាណជាន់និយាយប្រយោលប្រហើរដោយមិនគិតអីស្មុកស្មាញនៅសុកដល់ពេលពុបចាក់កវ៉ាចាត់រៀងជឹតតតតតហាបានផ្ទះហ្នឹងហ៎ហើយចលឿនម៉េះនិយាយលេងលេងបានមែនតែនប្រូក្រាមលេងលេងបានមែនតែនប្រូក្រាមលេងលេងបានមែនតែនវិញចឹងពួកយើងបានបើកផ្លូវអ្នកដែលអត់ប្រូក្រាមស្មើនឹងអ្នកអត់បានបើកផ្លូវអ្នកដែលអត់បានគិតស្មើនឹងអ្នកអត់បានបើកផ្លូវបើគ្រាន់តែអ្នកចង់អ្នកមិនគេហៅបើកផ្លូវទេគ្រាន់តែចង់គ្រាន់តែចង់អត់បានបើកផ្លូវទេប្រូក្រាមនិយាយសាំដែរតែមានសំឡេងអត់សំឡេងតែពេលដែលប្រូក្រាមយូរវាខ្លាយជាជំនឿជឿដោយឯងចក្រវាចាត់រៀងមកពឹងទឹងទូមដូចជីវិតបែបនេះចាខទី2ចាខទី2គឺការមโนឃើញរូបភាពមโนប្រយោលមโนពិតប្រកបពេកក៏អត់បាននេះគឺជាការសាងផ្លូវកាត់ឲ្យជីវិតនេះទី1ការប្រូក្រាមទី2ការសាងរូបភាពដោយការមโนចាសាងរូបភាពអានេះហើយច្បាប់សរុបទីនផ្លូវកាត់ដែលអ្នកទាំងអស់គ្នាក៏ធ្លាប់រៀនដែរតែចាំឬអត់ខ្ញុំមិនដឹងទេភាគច្រើនមិនសូវចាំហ្មងណាចាំតែភ្លេចហ្នឹងມັນអនុវត្តមិនទៅមុខអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងតេមโนពីនេះពីនោះចង់ឃើញហាងលក់ដាច់ត្រូវមโนឃើញភ្ញៀវចូលមកហើយចង់ចេញអាវ៉ាន់ច្រើនទៅមโนឃើញអាវ៉ាន់នឹងវាច្រើនវាមានសន្ទុះនៃការកំងចង់ឲ្យអាវ៉ាន់នឹងលក់ដាច់បែបត្រូវតកក់ត្រូវឃើញរូបភាពដែលតេមកក់ឆាតមកក់ហើយអត់មានអាវ៉ាន់ឲ្យមិនមែនបែបអូយរងថ្ងៃនេះបែបដេកចាំ order ទៅចាំ orderអត់មាន
មានទេចង់លក់ដាច់តែឃើញតែលក់ស្ងាត់ហើយស្ងាត់ហើយបានលុយណាបងអង្ការសពគ្រប់តែមិនដែរហៅរោមិនដែរមនុស្សឃើញរូបភាពថាលក់ដាច់កក្រឹកកក្រែងវាជាចំណុចមួយដែលស្ដាប់មើលទៅដូចមានន័យអត់នោះតែវាមានន័យមហាសាលកំឡុងស្រូបទាញធ្វើការមហាសាលផ្លូវកាត់កំពុងតែបើកនៅពេលដែលអ្នកបានធ្វើខីអស់ទាំងនេះហើយកុំចង់ឃើញស្អែកខាន់ស្អែកសាក់ធ្វើឲ្យបាន90ថ្ងៃសាក់ធ្វើឲ្យបាន90ថ្ងៃសិនទៅចាំមានពាក្យតែចក្រវាលមិនឲ្យអ្នកធ្វើការងារហ្វ្រីទេគេតែងតែផ្ដល់ឲ្យអ្នកនៅកំឡុងដែលឡងមកវិញតែពេលវេលាណាមួយថ្ងៃណាមួយមិនមែនពេលហ្នឹងអត់ដឹងថ្ងៃណាព្រោះច្បាប់នៃពេលវេលាត្រូវការធ្វើការដូចខ្ញុំអត់ដែរតន្ទឹងលទ្ធផលទេអត់ដែរតន្ទឹងលទ្ធផលទេញ៉ាំដែរតន្ទឹងលទ្ធផលទេថាធ្វើឲ្យចង់បានលទ្ធផលស្អាតខាន់ស្អាតអត់ធ្វើចក្រវាចពាក់អំណុលចពាក់គង់គេសងឯងគេតុងតាមសងឯងមានស៊ីមានសងមានទៅមានមកតែយើងនេះភ័យខ្លាចតែគេមិនសងអូខ្ញុំធ្វើទៅនឹងចក្រវាលឲ្យអត់កូនជឿហើយ90ថ្ងៃកូនបានត្រឹមចិត្តទៅថ្ងៃសោះកូនដៅមកធ្វើចាគេស៊ីសងគេច្បាស់ណាតុលាការដែលសុក្រិតបំផុតគឺចក្រវាលដឡអបយូនីវើសសុក្រិតណាឡអបអេកត្រាក់ชั่นសុក្រិតណាតែយើងតើមិនសុក្រិតខ្លួនឯងចឹងសួរថាធ្វើម៉េចមានមនុស្សជាច្រើនបោះបង់ច្បាប់សរុបទីដេះសាអីកើតក្តីលោភកើតក្តីចង់បានជ្រុលរហូតដល់ធ្វើឲ្យអាកម្លាំងសរុបការស្គាល់ច្បាប់សរុបទីហេតុអីបបាក់ហើយនឹងស្រួលដើរទន្ទឹមគ្នាអ្នកអត់ស្គាល់ច្បាប់សរុបទីគេបែបមិនសូវជាខ្វល់នឹងលទ្ធផលប្រមាណនេះអានេះមិនស្ដាប់ហ៎អញ្ចឹងគេធ្វើអីបែបអូខេមិនសូវជារំពឹងអីណាស់ណាទៅពេកខ្លះគេវាបានផលជាងអ្នកច្បាប់សរុបទាញតែគ្រាន់តែគេអត់ដឹងផ្លូវកាត់តែធ្វើអាណាឲ្យវាលឿនអ្នកខ្លះអត់ស្គាល់ច្បាប់សរុបទាញតែចូលចិត្តរំពឹងលទ្ធផលអ្នកនោះអត់បានផលដល់តែពេលអ្នកស្គាល់ច្បាប់សរុបទាញវាគ្រោះថ្នាក់ត្រង់ថារំពឹងចង់បានឲ្យលឿនគ្រប់យ៉ាងអញចង់ឲ្យវាលឿនតន់ចិត្តអញព្រោះច្បាប់សរុបទាញផ្លូវកាត់តែអត់ដឹងថាច្បាប់នៃការប្រឡែងវាសំខាន់ណាស់ណាអញ្ចឹងអ្នកខ្លះគេអត់ប្រើច្បាប់សរុបទាញគេមិនមែនជាអ្នករៀនច្បាប់សរុបទាញជីវិតគេរីកម៉េះដោយសារគេជាមិនតន្ទឹងលទ្ធផលគេមិនបានអនុវត្តបែបដឹងមេរៀនតែគេអនុវត្តបែបអ្នកមិនដឹងមេរៀនគេអនុវត្តអូតូគេអនុវត្តអូតូគេមិនមែនជាមនុស្សដែលបែបមកអង្គុយតន្ទឹងលទ្ធផលគេជាមនុស្សអសាព្យាយាមគិតវិជ្ជមានគេបានតន្ទឹងឯងគេធ្វើដោយសប្បាយចិត្តគេអនុវត្តច្បាប់សរុបទីអត់គេអនុវត្តដោយអត់ដឹងខ្លួនទៅផលនឹងវាទៅបែបហ្នឹងដល់តែពេលយើងដឹងយើងមករៀនយើងមកសិក្សាតែយើងមិនអាចប្រឡែងត្រង់ហ្នឹងបានព្រោះធ្លាប់តែពីមុនដាក់កោដៅម្ដងពីរដងបានលឿនដល់តែពេលលើកទី3លើកទី4ជាចង់លឿនជាងហ្នឹងជាពិសេសអ្នកដាក់បានច្រើនតែជាប់សូដាក់យូរយូរទៅលោបដាក់យូរយូរទៅចង់បានជ្រុលពេកដាក់យូរយូរទៅចង់លើសកំណត់ពេកដាក់យូរយូរទៅគាត់អូដាក់ប៉ុណ្ណេះបានប៉ណ្ណឹងដឹងបានចក្រវាលដឹងឲ្យតែអត់ឲ្យពេលវេលាគេហើយខ្លួនឯងប្រឡែងអត់បានទៅវាទៅជាកោដាក់អត់បានតែប្រមាណ3ដង4ដងបាក់ឈប់បាក់កឈប់អស់ជំនឿច្បាប់សរុបទាញ
ហើយដល់ពេលធ្លាប់យល់ធ្លាប់ដឹងខ្លះទៅវាកើតជាចូលចិត្តទន្ទឹងគ្រប់រឿងព្រោះអាសន្តានដែលនៅច្បាប់ស្រូបទាញមួយឆ្នាំពីរឆ្នាំវានៅជាប់នឹងខ្លួនទៅទៅធ្វើជាមនុស្សធម្មតាក៏ហៀងបបាក់មនុស្សធម្មតានឹងអីមនុស្សធម្មតាបែបអត់ស្គាល់ច្បាប់ស្រូបទីសោះវាពិបាកហើយធ្លាក់ក៏វាធ្លាក់លឿនចាធ្លាក់លឿនអត់មាន master mind អត់មើលមេរៀនហើយចង់លឿនណាព្រោះអីអ្នកចេញមកចែកមលេច្បាប់ស្រូបទាញតែងតែសូលលទ្ធផលឲ្យឃើញអ្នកខ្លះសូលលទ្ធផលពិតអ្នកខ្លះសូលលទ្ធផលคล้ายๆខ្ញុំប្រាប់ច្បាប់ស្រូបទាញនេះបើអ្នកទៅរៀនពីអ្នកដែលគាត់អត់ឆ្លងនឹងជីវិតផ្ទាល់ហៀងពិបាកបន្តិចហៀងពិបាកបន្តិចបើប៉ះអ្នកលោបទៀតនឹងឯងបរិញ្ញាមនេះលោបនឹងចាចាំមនុស្សបាក់ច្រើនទទួលស្គាល់អត់វាយូររាប់សិបខេនៅសល់ប៉ុណ្ណឹងតែខ្ញុំអត់មានតូចចិត្តទេខ្ញុំខ្វល់ទេអ្នកណាទទួលបានប៉ុណ្ណាប៉ុណ្ណឹងព្រោះខ្ញុំបរៀនហ្វ្រីកូនសិស្សខ្ញុំនៅប៉ុណ្ណាប៉ុណ្ណឹងអ្នកណាចង់ឆ្វេឆ្វាយទៅណាទៅចុះជីវិតអ្នកណោជីវិតអ្នកណោអូខេអ្នកគិតថាច្បាប់ស្រូបទាញជួយអីអ្នកអំបានអូខេជីវិតអ្នកណោតែចង់ប្រាប់ថាអ្នកបោះបង់ផ្លូវកាត់ជាពិសេសអ្នកខ្លះអនុវត្តបានមហាសាលចុងចប់បោះចោលដូចគ្នាដោយសារអីយើងយល់អត់ដល់ស្នូលពិតយើងធ្វើអត់បានតែយើងបោកខ្លួនឯងមិនមែនអ្នកដែលប្រើច្បាប់ស្រូបទាញបានហើយបានអត់អត់ចាប់ផ្ដើមចូលជើងខ្លួនឯងអត់មានចេះស្ដីខ្លួនឯងថាជីវិតធ្លាក់ដោយសារយើងធ្វើអត់បានទៅបន្ទោសនេះនោះចុងក្រោយគិតថាច្បាប់ស្រូបទាញអត់មានពិតទេវាគ្រាន់តែជាពាក្យមួយដែលលើកទឹកចិត្តទាំងដឹងទាំងដឹងថាខ្លួនអញធ្វើអត់បានផងអញអនុវត្តអត់បានអញអនុវត្តអត់បានអត់ទទួលបើទទួលស្គាល់ការពិតមនុស្សនឹងចេញពីច្បាប់ស្រូបទាញរួចទេព្រោះគាត់នឹងដឹងថាគ្មានផ្លូវអីដែលបានមកលឿនជាងច្បាប់ស្រូបទាញដែលយើងអនុវត្តបានទេបើផ្ដោតលើកោដៅនៅឃើញពេកអត់បានដែរបងតើតយល់ចាផ្ដោតពេកពាក្យថាផ្ដោតពេកផ្ដោតយូរយូរមានខ្លាចជាការទន្ទឹងរំពឹងមិនទន្ទឹងមិនចង់បានពេកចង់បានពេកមានបានមកពីណាចឹងមិនថាបងងាយគ្រប់គ្នាច្បាប់ស្រូបទាញអនុវត្តមានគ្រប់គ្នាអមមានអ្នកធ្លាក់ផ្លូវឡើងផ្លោះមានអ្នកឡើងចុះនិយាយទេតែខ្ញុំក៏មាន flow ឡើងចុះដែរទឹកអាលោកមានដូចគ្នាតែគ្រាន់ថាយើងដឹងថាអ្វីជាអ្វីយើងខំក្រាញអានីលហ្នឹងមិនយើងអត់ឃ្លាតទេខ.ទី3នេះបើសិនជាអ្នករៀនធ្លាប់រៀនអាកោដៅនិមិត្តជីវិតនឹងយល់បានច្រើនគេថាធ្វើខ្លួនអ្នកដូចមានអ្វីអ្វីអស់ទាំងនឹងហើយចឹងខទី3នេះវាតទៅនឹងខទី1វាផ្សារភ្ជាប់គ្នាឧបមាថាដីម្ដុំនឹងនៅពេលដែលយើងឃើញនៅមិនទាន់ជារបស់យើងយើងមโนថាវាជារបស់យើងតែក្នុងចិត្តយើងនៅមានពាក្យថាចង់បើសិនជាវាជារបស់យើងមិនមែនថានឹងជាកម្មសិទ្ធិរបស់យើងហើយគឺយើងប្រលែងបានហើយពាក្យថាប្រលែងគឺប្រលែងអីយើងអត់ចង់បានវាទៀតទេព្រោះវាជារបស់យើងទៀតហើយអញ្ចឹងនៅពេលដែលអ្នកអនុវត្តឃីដែល
អនុវត្តឲ្យដូចអ្នកបានទទួលរួចរាល់ហើយគឺអ្នកត្រូវបោះបង់ពាក្យថាចង់ចោលវ៉ាវថ្លៃណាអ្នកត្រូវបោះបង់ពាក្យថាខ្ញុំចង់ចោលខ្ញុំលំមោះក្បាលសក់ដោះពេញក្បាលនេះសក់ដោះទៀតបោះបង់ពាក្យថាចង់ចោលបោះបង់ពាក្យថាចង់ទៅអ្នកប្រើខីដែលទទួលបានរួចរាល់ហើយបានគឺវាជាកម្មសិទ្ធិហើយយើងចង់ស្អីទៀតឧបមាថាដីហ្នឹងជារបស់យើងហើយអូខ្ញុំចង់បានដីហ្នឹងចង់ដើម្បីអីបើជាកម្មសិទ្ធិរបស់អ្នកតែច្បាប់ស្រូបទីឲ្យអ្នកធ្វើជាកម្មសិទ្ធិក្នុងចិត្តអ្នកចឹងមិនអ្នកទៅចោលប្រាប់គេអើនេះដីខ្ញុំអានោះគេប៉ដឹងហ៎ឯងមិនអ្នកឯងចង់បំពេញដីខ្ញុំហីតែក្នុងចិត្តអ្នករបស់យើងឯហ្នឹងចាំថាភ្នែកក្នុងនិងព្រែកភ្នែកក្រៅឃើញខុសគ្នាតែចិត្តគឺតែមួយគឺទទួលបានរួចរាល់ហើយអត់មានពាក្យថាចង់មកទៀតទេអូថ្ងៃនេះគ្នាបានល្អតាអត់មានពាក្យថាចង់មកទៀតទេព្រោះវាបានហើយព្រោះវាចាប់ក្នុងដួងចិត្តគ្រប់យ៉ាងកើតឡើងពីរដងចាប់ក្នុងចិត្តបន្ទាប់មកទៀតលោកខាងក្រៅនឹងបញ្ចប់វាឲ្យខ្លាចជាកម្មសិទ្ធិរបស់យើងជាលើកទី2ដូចខ្ញុំបងប្អូនមានអ្នកខមមិនចូលឬក៏អ្នកឆាតចូលថាម៉ែខ្ញុំតែងតែឃើញម៉ែចង់បានអីមិនយូរមិនឆាប់ក្រោយមកម៉ែទទួលបានអ្វីដែលម៉ែចង់ប្រុសទៀតណាក្មេងប្រុសទៀតណាឆាតមកយប់ពេកបើមិនអញ្ចឹងម៉េចបើម៉ែអនុវត្តច្បាប់ស្រូបទាញគ្រប់ជ្រុងហើយតែម៉ែនិយាយហើយគឺម៉ែធ្វើប៉ិតព្រោះម៉ែដឹងថាវាអត់ឆ្ងាយពីខ្លួនម៉ែហ្នឹងម៉ែនិយាយហើយវាគឺជាការចង់បានរបស់យើងអូខេលើកទី1អ្នកអាចប្រាថ្នាចង់បានបានតែបន្ទាប់ពីលើកទី1ទៅហើយអ្នកចង់លេងបានទៀតហើយព្រោះអ្នកនឹងដើរខុសផ្លូវអូអូយប់នេះថ្លៃណាខាន់និយាយអីថ្លៃថ្លៃយើងយូរពេលខ្លះយើងកញីបែបយល់បែប version ថ្មីខីតដ ael ទៅកញីបែបថ្មី version ថ្មីអ្នកយល់បែបថ្មីតន់ណាស្នប់ចិត្តមើលឲ្យស្ងាត់ឈឹងអត់មានណាខមមិនអីចឹងហើយវាវល់វល់នៅប៉ុណ្ណឹងភ័យមួយថ្ងៃវល់ទៅវល់មកវល់ទៅវល់មកតែការកញីមកបែប version ថ្មីថ្មីរហូតហើយយើងនឹងយល់បែបថ្មីថ្មីរហូត21តុបតែងគ្រប់ដេថ្លៃអរគុណអនុវត្តបានផលងាយចា BA ចុងក្រោយម៉ែលុយខ្លាំងខ្ជូតអូមេអូននៅក្រៅខ្ជូតខ្លាំងណាខ្ជូតខ្លាំងចាខ្ជូតគាត់ខ្ជូតខ្ជូតឃើញហើយដីផ្ទះដែលកូនចង់បានជារបស់កូនពិតពិតជក់ចិត្តម៉ែជក់ពេកជក់ពេកលេងខមមិនប្រោយស្ដាប់ឡើងចំហមាត់នៅពេលដែលមនុស្សលើកទី2ធ្វើខ្លួនជាកម្មសិទ្ធិឈប់ប្រើក្តីចង់សួរថាបើសិនជាយើងមនោទាំងចង់អូខេយើងខុសផ្លូវហើយម៉ែធ្លាប់ហ៎ដីម្ដុំដែលយើងចង់បានចង់អើយសែនចង់យើងតែងតែគិតថាបើបានមកយើងនឹងមានអារម្មណ៍ថាយើងស្រឡះយើងលះយើងដកដង្ហើមស្រួលដំឡៃកប់ពពកចរចាមិនត្រូវតែនៅពេលដល់ moment មួយដែលយើងដឹងខ្លួនផ្ទះខ្លួនឯងមកភ្លៀងភឹងអញកំពុងតែចង់ហួហេតតាអញកំពុងតែចង់ខ្លាំងតាអានេះនិយាយមកខ្លួនឯងផាំងផ្ទះខ្លួនឯងផ្ទះតិចតិចទេអត់ហ៊ានផ្ទះខ្លាំងទេអូខេខ្ញុំនឹងឈប់ចង់ឲ្យមើលតែក្នុងចិត្តរបស់ខ្ញុំសួរលើកណារបស់ខ្ញុំតាសួរលើកណារបស់ខ្ញុំតាតែខ្ញុំលែងចង់ហើយព្រោះវាជារបស់ខ្ញុំហើយ
រហូតដល់ប្រឡែងត្រឹមតែ6ខែអាចង់នឹងមួយឆ្នាំអត់បានប្រឡែងលេងចង់ខ្ញុំបោះចោលហ្មងខ្ញុំបោះចេញពីចិត្តហ្មងខ្ញុំលែងចង់ហ្មងខ្ញុំអត់ចង់តែក្នុងចិត្តដ៏ជ្រៅដូចមជ្ឈលបាតសមុទ្រនោះគឺរបស់ខ្ញុំកម្មសិទ្ធិរបស់ខ្ញុំតែសួរខ្ញុំចង់ទៀតអត់អត់ទេខ្ញុំអត់ចង់ទេខ្ញុំអត់ចង់សោះហ្មងខ្ញុំអត់ចង់ខ្ញុំមិនខ្ជិលសួរនំម៉ែបងខ្ញុំថាម៉ែនៅក្រៅក្មេងសាហាវចានៅក្រៅក្មេងហាក់ធាត់ទេសនេះឬសនេះប្រាប់គេទៀតសដោយសារ Snow White ដោយសារ Collagen ចានេះអាហារបំពន់អមតៈសម្រាប់ខ្ញុំគឺ Collagen បងប្អូនដែលចង់ក្មេងពីខាងក្នុងក្មេងជាងវ័យហើយសុខភាពល្អជំនួយឆ្អឹងយើងចាស់ទៅអត់បាច់ភ័យខ្លាចពុកឆ្អឹងស្ពោតឆ្អឹងញ៉ាំខូឡាជែនទៅរឿយរឿយយកកែវមកឆុងបណ្ដោយទៅពូម៉ាយ៉ានេះហៀងនៅយប់យប់ពេកម៉ាយ៉ានេះបានផឹកខូឡាជែនមីខាំនៅដល់ម៉ោង2សតូចច្រឡឹងនៅដល់ម៉ោង2ម៉ាយ៉ាខ້ອຍខ້ອຍនេះខ្ញុំមិនសូវបានឡាយហ៎ជាងខ្ញុំសូវបានផឹកខូឡាជែនវានៅសុកសុកវាមិនអង្គុយនឹកឃើញសោះរឿងឆុងខូឡាជែនផឹកបងប្អូនធ្លាដល់ម៉ោង2មកវខលហលចិនណាយ៉ាងច្រើនអស់ខ្លាំងពី10កន្លះហើយបងប្អូនណាជន់ថ្ងៃណៃតាំងពីពណ៌ជន់ជាតិអីគេឥណ្ឌូនេស៊ីស្អីមកគ្រាន់តែឃើញអូសលាប់ស្រាក់ស្អឹងនេះនោះទិញហ្មងទិញយកទិញយកហ្មងជន់ជាតិគេមកទិញលទ្ធផលហ្មងទិញខលចិនទិញសាប៊ូកក់សក់បើសាប៊ូកក់សក់បងប្អូនមើលចាទូតសុចន្ទៈដកអស់ចាក្រៃលែងយើងគឺប្រនាងតូចចេឡាចាសបោះស្តុកឲ្យសាប៊ូភ័យលាក់មានអីលក់បើកមុខទូតសុចន្ទៈ BA ឲ្យភ័យលាក់មានអីលក់ព្រោះអតិជនបុកកំងបើកនេះសក់នេះបងប្អូនមើលសក់មើលសក់ហើយលេងពណ៌តែសក់មិនបាច់ថ្លៃតែលើបលោងណាចាលើបលោងសុំ sponsor បន្តិចសិនបងអូននេះ sponsor អញ្ចឹងបងប្អូនដែលចង់មានសុខភាពល្អការពៀការពុកឆ្អឹងស្ពតឆ្អឹងកាត់បន្ថយការចុករយឈឺសន្លាក់ដៃសន្លាក់ជើងជាពិសេសធ្វើឲ្យយើងក្មេងជាងវ័យខូឡាជែនញ៉ាំ3ថ្ងៃ5ថ្ងៃអត់ស្អាតទេកូនភ័យណាស់នៅតែ5ឈុតហ្នឹងហើយកូនម្ល៉េះភ័យហើយចា300 500អុយ300 500 3ថ្ងៃ5ថ្ងៃអត់ឃើញផ្លែកទេញ៉ាំរឿយរឿយមួយឆ្នាំ2ឆ្នាំ3ឆ្នាំស្អាតទៅស្អាតទៅក្មេងអត់ងាយជ្រួញទៀតបូកការប្រើទឹកតប់លេមុខទៀតឲ្យអួយចាផលិតផលស្តង់ដារ ISO ផ្សំឡើងពីបឺតណេតកាលណាខុសភាសាចក្រវាឡ version 2បងចិត្តអីយើងនឹងមានខុសកំងភាពស្ដុកស្ដំ version អភិនិហាចេញឆាប់ឆាប់នេះហើយផៃចេញមុនទៅភូមិណោះអូតនេចាប់ផ្ដើមឥឡូវចាប់ផ្ដើមបើកខុសបណ្ដោយទៅចាស្អែកនេះតនេអីហ្នឹងដូចអត់មានធ្វើអីផងរ៉ូមេរៀតបើកខុសហ្មងចាឡាយលក់ឲ្យបើកខុសបើកខុសស្ដុកស្ដំបងប្អូនចាខ្ញុំចិត្តទៅភូមិណាចាបងប្អូនណាចូលរៀនខុសហ្នឹងគឺយើងទៅសាងបុណ្យសាងកុសលជូនបងប្អូនណាដែលកូនសិស្សលោកឪបបូយីចាចាយើងនឹងមានការចូលរួមកសាងនៅវត្តលោកឪបបូយីចំនួន20,000ដុល្លារមួយកំប៉ុង28 discount សម25 245 360អូនតិច3ទៅចំណេញ free ដឹកជូនបងប្អូនអនុមោទនាផង20,000ចា20,000 ដុល្លារចា20,000 ដុល្លារចំនួនទឹកលុយ20,000 ដុល្លារអូយនៅខ្មែរធ្លាប់ធ្វើច្រើនម៉ឺនហើយកុំអ្នកណាថាំងទៅធ្វើដល់ស្រុកគេ20,000ស្រុកខ្មែរធ្វើដល់50,000 70,000អីធ្លាប់អស់ហើយ3 40,000អីធ្លើអស់ហើយ
អញ្ចឹងកន្លែងណាដែលខ្ញុំសធាខ្ញុំនឹងទៅមិនថាស្រុកខ្មែរមិនថាប្រទេសភូមាចាពួកខ្ញុំជពកជពាក់មាត់ជពាក់កនៅនឹងរយៈពេល4ឆ្នាំអត់បានទៅភូមាចាតែទៅត្រឡប់មកវិញទទួលបានអ្វីដែលល្អល្អច្រើនចាអភិនិហាមកទៀតហើយម៉ែប្រើផលិតផលម៉ែ4ឆ្នាំក្មេងមកក្មេងមកស្វាអាយុអត់ត្រូវទេចានេះបងប្អូននេះថ្លាដូចកញ្ចក់អ្នកតងុនញ៉ាំបានណាកូនខលឡាជែនកើតមកមកកណូ3ខែឡើងចាហើយស្រួលញ៉ាំណាបងប្អូនសំខាន់យើងអត់ផែ3ភ័យខ្លាចឡើងជាតិស្ករភ័យអីទេគឺវាអត់មានជាតិស្ករអត់មានទឹកហីចាស់ចាស់គឺត្រូវខ្លាំងគាត់ឈឺឆ្អឹងឈឺឆ្អែងឈឺសន្លាក់ដៃជើងគាត់សម្រានអត់សូវបានហើយបើសិនញ៉ាំជាតិស្ករជាតិអីពេលខ្លះគាត់លើស្ករលើអីញ៉ាំអត់បានតែបើខលឡាជែនរបស់យើងមិនចាំនេះដាក់ទៅទឹកឬទៅដោះគោចាគឺគាត់នឹងទទួលបាននៅអត្ថប្រយោជន៍ពេញលេញគាត់សម្រានលក់ស្រួលស្បែកឈាមគាត់ស្រស់ថ្លាគាត់អត់ចុកអត់រោយយើងជាស្ត្រីខលឡាជែនសំខាន់បំផុតទី1កុំឲ្យឆាប់ងាយចាស់ទី2ឆ្អឹងយើងត្រូវការភាពរឹងមាំការពៀការពុកឆ្អឹងស្ពតឆ្អឹងព្រោះស្ត្រីពោពោះកូនថ្ងៃចាស់ទៅដឹងកើតបញ្ហាស្ពតឆ្អឹងច្រើនពុកឆ្អឹងហើយនឹងស្ពតឆ្អឹងមើលតែចាស់ចាស់ទៅដឹងហើយគេមានទៅដោះគោសម្រាប់ស្ត្រីវ័យចំណាស់ដែលពុកឆ្អឹងស្ពតឆ្អឹងដោយសារអត់បានបំពន់ខលឡាជែនបំពន់ឆ្អឹងតាំងពីក្មេងក្មេងដល់ពេលមានកូនទៅកូនដល់ពេលដែលយើងទៅងន់កូនទៅកូនបឺតកាល់ស្យូមជាតិនេះពីខ្លួនយើងទៅធ្វើឲ្យយើងពុកឆ្អឹងដល់ពេលយើងញ៉ាំខលឡាជែនបំពន់ទៅវាបន្ធូរបន្ថយហើយយើងញ៉ាំទៅរឿយរឿយទៅវាបន្ធូរបន្ថយឲ្យចាស់ទៅបើត្រូវមានបញ្ហាខ្លាំងមកមានតិចបើត្រូវថាមានតិចតួចអត់មានបញ្ហាពួកវាបំពន់ថែមថែមព្រោះរបស់អស់ទាំងនឹងពេលខ្លះយើងអត់បានញ៉ាំចូលក្នុងខ្លួនទេចាសួរស្អីខ្លះមានខលឡាជែនបើញោមវិញញ៉ាំតែប្រហុកផ្អកមានខលឡាជែនមកពីណាមិនអានសាច់ស្អាតទី1លាបលេទី2ញ៉ាំអាហារបំពន់ហើយក៏អាហារមានវីតាមីនក៏ញ៉ាំដែរតែញ៉ាំមិនសូវបានច្រើនកាត់បន្ថយបានម្ដងឥឡូវនៅតែមកទៀតឆន្ទៈមិនមុខមុតសោះហើយអារឿងញ៉ាំនេះតែបើចង់បានវ័យក្រមុំម្ដងទៀតកុំភ្លេចសូវីអេបវីតាមីនក្រមុំសូវីអេបមានប្រអប់ទូចណាបងប្អូនណាចាតែ20ដុល្លារទេប្រអប់ទូចប្រអប់ធំបើបងប្អូនបែបថាវិការរៀងក្រៅដែរយកធំទៅតែបើថារៀងស្ទើយកទូចចាបាទចាំមកតិចទីអូនហើយទៅអ្នកនរគ្នាចាសូវីអេបណាចាសូវីអេបចាំស្អែករីវីយូទឹកអនាម័យអញ្ចឹងសំណប់ចិត្តទាំងអស់គ្នាខីយប់នេះខ្ទិះក្លឹមខ្លាញ់តាំងពីដើមដល់ចប់សង្ឃឹមថាអ្នកទាំងអស់គ្នានឹងអនុវត្តបានហើយយើងនឹងដើរទៅនឹង flow ច្បាប់ស្រូបទាញជារៀងរហូតជាមួយម៉ែរួយចាសូមជម្រាបលា